អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកខេមរៈស្រីមុនថ្ងៃខួបប្រពន្ធជូនកាដូវ័យខ្លះខេមរៈស្រីមុនបានធ្វើខួបកំណើតឲ្យភរិយារបស់លោកគឺអ្នកនាងកុយផល្លីនៅថ្ងៃទី22ខែមិថុនាឆ្នាំ2020ដោយអ្នកចម្រៀងរូបនេះបានលើកនំខេកជូនប្រពន្ធហើយចាក់បទចម្រៀង Happy Birthday to You អ្នកនាងផល្លីរីករាយខ្លាំងណាស់នៅពេលដែលត្រូវស្វាមីយកចិត្តទុកដាក់និងធ្វើឲ្យនាងភ្ញាក់ផ្អើលនៅថ្ងៃពិសេសរបស់ខ្លួនបែបនេះខណៈដែលកូនចៅស្រីមុនដែលជាអ្នកលក់ទឹកអប់ប្រចាំហាងរបស់លោកនោះបានចូលមកជូនពរអ្នកនាងផល្លីគ្រប់គ្នាទោះជាយ៉ាងណាក៏ដូរធំសម្រាប់ជូនភរិយានៅថ្ងៃពិសេសនោះមិនត្រូវបានតារាហងមាសរូបនេះបង្ហាញឲ្យឃើញឡើយខណៈដែលក្រុមអ្នកគ្រប់គ្រងអ្នកចម្រៀងរូបនេះនិយាយដោយច្រណែនអ
ៅកំសាន្តនិងរឹតចំណងស្នេហ៍នៅក្រៅស្រុងមានដូចជានៅប្រទេសបារាំងនិងប្រទេសស្វីសជាដើមដែលមើលទៅពួកគេស្រឡាញ់គ្នាខ្លាំងណាស់ក្នុងចំណោមរូបទាំងនោះគឺចាប់អារម្មណ៍សាថាពេលស្រីមុននិងប្រពន្ធពេលនៅក្បែរគ្នាពួកគេថាមានអារម្មណ៍កក់ក្ដៅណាស់ស្របពេលដែលរូបភាពមួយទៀតស្រីមុនបានលុតជង្គង់ជូនផ្កាទៅអ្នកនាងផូលីក្នុងន័យបង្ហាញក្តីស្រឡាញ់ពេញបេះដូងនិងហាក់ដូចជាតារាចម្រៀងរូបនេះសុំប្រពន្ធរៀបការផងតើធ្វើឲ្យអ្នកនាងផូលីញញឹមបិទមាត់មិនចិត្តឡើយចំណងស្នេហ៍ខេមរៈស្រីមុននិងអ្នកនាងគួយផូលីរយៈពេលជាង10ឆ្នាំមកនេះពួកគេទទួលបានចំណងដៃកូន3នាក់គឺកូនប្រុសទី1មានឈ្មោះថាខេមរៈមុនស្នេហ៍អាយុ77ឆ្នាំកូនស្រីទី2មានឈ្មោះថាខេមរៈស្ត្រីអាយុជាង3ឆ្នាំនិងកូនស្រីទី3ឈ្មោះថនខេមរៈមុនរាជនីអាយុជាង1ឆ្នាំស្រីមុនបានព្យាយាមលាក់រឿងប្រពន្ធកូនអស់9ឆ្នាំទើបនៅឆ្នាំ2018ទេដែលរូបគេបានសារភាពនិងព្រមបង្ហាញប្រពន្ធកូនជាសាធារណៈប៉ុន្តែដំណឹងរៀបការនៅតែស្ងាត់សូន្យឈឹងដដែលបើទោះជាស្រីមុនថាបានរៀបការហើយតាំងពីឆ្នាំ2009ក៏ដោយប៉ុន្តែពេលនេះមហាជននៅតែមិនទាន់ជឿជាក់ឡើយព្រោះតែគ្មានភស្តុតាងទោះជាយ៉ាងណាគេជឿជាក់ថាស្រីមុននឹងធ្វើឲ្យភរិយាកាន់តែរំភើបថែមមួយកម្រិតទៀតជាមិនខានតាមរយៈការដឹកដៃប្រពន្ធរៀបការជាចំហដូចគេដើម្បីបញ្ចប់ពាក្យរិះគន់ថាលោកខ្លាចធ្លាក់កូនមិនហ៊ានក្រាស់ផ្ទឹម